អាការៈរបស់ Nissan ណាបងជន់ក្តាស់ក្តាស់រៀងកញែងកញែងណាជន់ទៅវាអត់ smooth ល្អអានេះខ្ញុំប្រាប់ទៅម្ចាស់ឡានឬក៏បងបងដែលគាត់ទំប្រើ Nissan នេះណាខ្ញុំប្រាប់គាត់ព្រោះប្រហែលជាគាត់អត់ធ្លាប់ជួបទេបើជាងគេស្គាល់គេដឹងឡើងក្រគេឡើងរោគេដឹងច្បាស់ហើយបាទខ្ញុំដឹងក្រោយគេដែរទេខ្ញុំអត់បានទៅបរៀនបងបងជាងដែលចេះហើយទេបាទជាស្រ័យគឺខ្ញុំប្រាប់ទៅម្ចាស់ឡានព្រោះ Nissan ជួបច្រើនគឺបញ្ហាបែបហ្នឹងហ្មងជន់ទៅកញែងកញែងក្តាស់ក្តាស់ខ្វីខ្វីអីចឹងណា អាការរបស់វាគឺភាគច្រើនសង្កថាក្នុង10មានទាំង10ហ្មងមិនមែនមិនបាច់ចាំមាន9ទេបាទគឺឆ្លងអាទីបម៉ូប៊ីនហ្នឹងវាវាឆ្លងអាហ្នឹងមកវាបែកផ្កាភ្លើងឡើងមកលើវិញវាអត់ធ្លាក់ចុះ smooth ទៅក្នុងប៊ូស៊ីវាអត់ធ្លាក់ចុះទៅក្នុងស៊ីឡាំងហ្មងណាអញ្ចឹងការធ្វើគឺអត់មានអីច្រើនទេអាហ្នឹងដោះមកអានតែកូដវាទៅកូដវាចេញលេខប្រហែលដោះទៅចំអាហ្នឹងហ្មងនេះចេញលេខ3បាទកូដលេខ3ដោះលេខ3មកឃើញអាហ្នឹងហើយឡាននេះរៀមដាក់ហ្គាសជន់ប្រាប់គាត់ចឹងទៅអត់មានធ្វើអីទេឡានហ្នឹងដូរតែមកប៊ីនហ្នឹងមកគ្រាប់ទៅលេងអីជាន់ smooth ហើយដាក់ហ្គាសទៅស្រួលធម្មតាហ្មង។